ាលោកនាងកញ្ញាជាទីមេត្រីអភិបាលរាជធានីភ្នំពេញស្នើឲ្យបង្កើតក្រុមការងារត្រួតពិនិត្យលក្ខណៈបច្ចេកទេសលើក្រុមហ៊ុនឯកជនដែលទទួលមកការសាងសង់លូប្រឡាយរំដោះទឹកឲ្យប្រសើរឡើងវិញនៅការជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញលោកខុងស្រេងអភិបាលរាជធានីភ្នំពេញបានឲ្យបង្កើតក្រុមការងារមួយដែលចាត់ប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញធ្វើជាប្រធានដើម្បីត្រួតពិនិត្យលក្ខណៈបច្ចេកទេសទៅលើក្រុមហ៊ុនឯកជនដែលទទួលមកការសាងសង់លូប្រឡាយរំដោះទឹកឲ្យប្រសើរឡើងវិញនៅការជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញជាមួយការធ្វើរបាយការណ៍ពីវឌ្ឍនភាពការងារមករដ្ឋបាលរាជធានីភ្នំពេញពីសប្តាហ៍ម្ដងការណែនាំរបស់លោកខួងស្រេងខាងលើនេះធ្វើឡើងក្នុងកិច្ចប្រជុំស្ដីពីការត្រួតពិនិត្យនិងតាមដានវឌ្ឍនភាពការងារអនុវត្តគម្រោងវិនិយោគហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូនិងប្រព័ន្ធរំដោះទឹកដើម្បីធ្វើឲ្យប្រសើរឡើងវិញនូវការជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនារសៀលថ្ងៃទី14ខែសីហាឆ្នាំ2024នេះនៅសាលារាជធានីភ្នំពេញក្នុងកិច្ចប្រជុំនេះលោកខួងស្រេងបានបញ្ជាក់ថាគម្រោងរំដោះទឹកលិចដោយចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្ររាជធានីភ្នំពេញជាគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់របស់សម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីធ្វើឲ្យប្រសើរឡើងវិញនូវការជន់លិចក្នុងភូមិសាស្ត្ររាជធានីភ្នំពេញគម្រោងនេះនឹងប្រើប្រាស់ពេលវេលាស្ថាបនាឡើងក្នុងរយៈពេល5ឆ្នាំដែលមានចំនួន50គម្រោងសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញលោកខួងស្រេងបានជំរុញមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់ត្រូវយកអស់កម្លាំងកាយចិត្តអនុវត្តឲ្យបានជោគជ័យពោលគឺយ៉ាងហោចណាស់ពីសប្តាហ៍ម្ដងត្រូវធ្វើរបាយការណ៍ពីវឌ្ឍនភាពការងារនេះមករដ្ឋបាលរាជធានីភ្នំពេញក្នុងនោះដែរលោកអភិបាលក៏បានណែនាំដល់ក្រុមហ៊ុនទាំងអស់ដែលទទួលអនុវត្តការងារគម្រោងរំដោះទឹកចេញពីរាជធានីភ្នំពេញត្រូវទទួលខុសត្រូវតាមកិច្ចសន្យារបស់ខ្លួនពីព្រោះក្រុមហ៊ុនសុទ្ធតែបានដេញថ្លៃនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផ្ទាល់លោកអភិបាលរាជធានីភ្នំពេញអះអាងថាក្រោយគម្រោងនេះបានបញ្ចប់យើងអាចដេកលក់ស្រួលនៅពេលភ្លៀងធ្លាក់ម្ដងយោងតាមរបាយការណ៍គម្រោងរំដោះទឹកលិចដោយចំនួនទឹកភ្លៀងក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនេះមានចំនួន50គម្រោងដោយគម្រោងដែលត្រូវអនុវត្តមានចំនួន28គម្រោងនិង15គម្រោងទៀតកំពុងដោះស្រាយផលប៉ះពាល់ពិសេសតំបន់បឹងត្របែកចំណែក7គម្រោងទៀតស្ថិតក្នុងគម្រោងបញ្ជាទិញមិនទាន់ដល់ជាមួយគ្នានេះដែរលោកសំពិសិដ្ឋបានលើកឡើងថាក្នុងគម្រោងដែលកំពុងអនុវត្តទាំង28គម្រោងនេះបានចាប់ផ្ដើមអនុវត្តការងារកាលពីថ្ងៃទី7ឧសភាឆ្នាំ2024គិតមកដល់ពេលនេះមានរយៈពេល97ថ្ងៃហើយដោយជាលទ្ធផលសម្រេចបានចំនួន 12.17% ហើយក្នុងផែនការយើងផ្ដោតសំខាន់លើតំបន់4ធំៗដែលត្រូវធ្វើឲ្យប្រសើរឡើង1តំបន់បឹងតំពុននិងបឹងសាឡាង2តំបន់បឹងត្របែក3តំបន់ខាងត្បូងឈៀងខាងកើតប្រលានយន្តហោះភ្នំពេញ4តំបន់ខាងជើងរាជធានីភ្នំពេញ